ថ្ងៃនេះឱសថធម្មជាតិរុនទី2សូមណែនាំពុកម៉ែបងប្អូនទាំងអស់ឲ្យស្គាល់អំពីរុក្ខជាតិម្យ៉ាងឈ្មោះថាចម្ពាមបាយរងដើមចម្ពាមបាយរងនេះគឺមានប្រសិទ្ធភាពខ្លាំងទាក់ទងទៅនឹងការប្រើប្រាស់ឱសថបុរាណខ្មែរយើងនឹងហើយចម្ពាមបាយរងនេះគឺមានលក្ខណៈសម្បត្តិសម្រាប់សម្គាល់គឺមានស្លឹកវារាងទ្រវែងពងក្រពើហើយស្លឹកវាមានរោមតិចតិចចំណែកឯផ្លែហើយនឹងផ្កាវាស្តៀងទៅនឹងផ្លែទ្របពុតញងដែរប៉ុន្តែថាខុសគ្នាត្រង់ថាទ្របពុតញងអត់មានរោមទេចំណែកឯចម្ពាបបាយរងនេះគឺផ្លែវាមានរោមមានរោមតិចតិចចឹងណានៅជុំវិញផ្លែរបស់វាចម្ពាបបាយរងនេះគឺមានលក្ខណៈគុណសម្បត្តិច្រើនសម្រាប់ប្រើប្រាស់ក្នុងឱសថដូចជាគេប្រើសម្រាប់ការមុតរបួសឬក៏ដំបៅដំបៅខ្លាយដំបៅអីហ្នឹងគេយកចម្ពាមបាយរង15ក្រាមឬក៏10ក្រាមទៅហើយជាមួយនឹងមើមថ្នាំចិនណាជាមួយនឹងមើមថ្នាំចិនជាមួយនឹងដើមលេខផ្ទុះមិនមែនស្មៅលេខផ្ទុះទេដើមលេខផ្ទុះប្រភេទទៀតអញ្ចឹងយកមកមួយក្តាប់មួយក្តាប់ទៅយកមកដាំទឹកហូបហ្នឹងហើយមានប្រសិទ្ធភាពខ្លាំងចម្ពាមបាយរងហ្នឹងតកតទៅនឹងការផ្សះការអឺបំបត្តិការឈឺចាប់អីហ្នឹងតកតទៅនឹងរោគពឹសដូចថាយើងមានដំបៅខ្លាយដំបៅអីហ្នឹងវាពឹសហើយតកតទៅនឹងរោគពឹសមានខ្ទុះមានអីចឹងណាឬក៏មុតរបួសអីមានខ្ទុះមានអីចឹងទៅយើងប្រើចម្ពាមបាយរងមកក្តាប់ទៅដើមលេខខ្ទុះនឹងមកក្តាប់ទៅហើយនឹងមើមថ្នាំចិនដាក់មកក្តាប់ទៅសម្រាប់ដាំទឹកហូបជួយព្យាបាលនៅអាការៈបំបត្តិការឈឺចាប់ក៏ដូចជាជួយផ្សះនិងនៅដំបៅទាំងអស់នឹងឲ្យឆាប់ជាជាពិសេសបើសិនជាមានបញ្ហាដេកបោកកើតបោសណាកើតបោសហ្នឹងក៏ចម្ពាមបាយរងនេះគឺមានសារៈសំខាន់ដែរដូចប្រាប់មកអញ្ចឹងថាចម្ពាមបាយរងមួយក្តាប់ទៅថ្នាំចិនមួយក្តាប់ទៅហើយនឹងដើមលេខផ្ទុះមួយក្តាប់ទៅយើងអាចថែមអំពៅខ្មៅទៀតក៏បានដែរអំពៅខ្មៅមួយក្តាប់អញ្ចឹងណានឹងសម្រាប់ដែលមានបញ្ហាបោសឬក៏បោសថ្លើមបញ្ហាបោសក្នុងថ្លើមអញ្ចឹងទៅក៏ពីបុរាណមកគេប្រើចម្ពាមបាយរងនឹងដែរមានគុណសម្បត្តិច្រើនពោះចឹកកើតបោសអឺពឹសបាក់ឆ្អឹងឬក៏សត្រូវស្ត្រីមានរដូវមន្ទៀងអីចឹងណាក៏គេប្រើជាពិសេសគឺប្រសិនបើមានបញ្ហាការឈឺក្បាលប្រកាំងជាប្រចាំអញ្ចឹងទៅប្រសិនបើមានបញ្ហាការឈឺក្បាលអញ្ចឹងគេយកស្លឹកចម្ពាមបាយរងនេះយកស្លឹកវានឹងអឺមកក្តាប់ឬក៏ពីរក្តាប់ទៅបុកវាឲ្យម៉ត់បុកឲ្យម៉ត់ហើយយកស្លឹកហ្នឹងយកមកដាក់បំពោកនៅត្រង់កន្លែងធ្គាមរបស់យើងកន្លែងជើងសក់ហ្នឹងហ្នឹងហើយបុកបំពោកកន្លែងកន្លែងជើងសក់គេហៅសៀតផ្កាណាកន្លែងសៀតផ្កាហ្នឹងហើយសៀតផ្កាកន្លែងជើងសក់ហ្នឹងបិទបិទកន្លែងហ្នឹងទៅវាជួយបំបត្តិអាការៈឈឺក្បាលជាប្រចាំហ្នឹងឯងហើយម្យ៉ាងទៀតប្រសិនបើពីបុរាណមកណាគេប្រើស្លឹកចម្ពាមបាយរងឬក៏ដើមចម្ពាមបាយរងហ្នឹងរុក្ខជាតិទាំងមូលមិនទាំងដើមទាំងស្លឹកវាហ្នឹងគេយកមកដាំទឹកសម្រាប់អឺឲ្យស្ត្រីដែលឆ្លងទន្លេហើយងូតងូតទឹកហ្នឹងហ្នឹងហើយពីខ្មែរពីបុរាណគេប្រើអញ្ចឹងឆ្លងទន្លេហើយគេយកដើមចម្ពាមបាយរងនេះកាប់វាមកចិញ្ច្រាំវាទៅហើយដាំឲ្យងូតនេះជាដើមអំពៅខ្មៅអំពៅខ្មៅដែលរៀបរាប់មិញបើសិនបើមិនស្គាល់អំពៅខ្មៅនេះឃើញនេះអំពៅខ្មៅមានពីរប្រភេទមានមានពីរ3ប្រភេទអំពៅខ្មៅមានអំពៅខ្មៅខ្លះមានរសជាតិផ្អែមហ្នឹងហើយប៉ុន្តែអំពៅខ្មៅនេះមិនផ្អែមទេរាយជាតិប្រាយប្រាយអំពៅខ្មៅនេះណាគេហៅថាអំពៅត្រែងឬក៏អំពៅខ្មៅត្រែងយើងយកយកអំពៅខ្មៅហ្នឹងយកមកអឺកាប់ពីចកង់កង់ទៅដាំជាមួយនឹងចម្ពាមបាយរងមិញហ្នឹងជាមួយនឹងដើមលេចផ្ទុះហើយជាមួយនឹងមើមថ្នាំចិនសម្រាប់ព្យាបាលអាការៈកើតជំងឺដំបៅខ្លាយធំធំឬក៏កើតបោសហ្នឹងហើយអានេះដើមប្រមាត់មនុស្សទេដើមនេះប្រមាត់មនុស្សមានរសជាតិល្វីងហើយក៏មានលក្ខណៈប្រើជាឱសថដែរហ្នឹងហើយនេះគ្រាន់តែដាក់ឲ្យស្គាល់ទេប្រមាត់មនុស្សនេះមិនមិនមានការប្រើជាមួយនឹងជំរាបបាយរងទេគ្រាន់តែដាក់ឲ្យស្គាល់ហ្នឹងហើយ។